ចិត្តទស្សនិកជនបើយើងក្រឡេកទៅមើលទំហំពាណិជ្ជកម្មរវាងកម្ពុជានិងអាមេរិកវិញយើងឃើញថានៅរយៈពេល4ខែឆ្នាំ2019នេះគឺការនាំចេញពីប្រទេសកម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិកនោះគឺមានការកើនឡើងដល់ទៅជា 20%យោងតាមទិន្នន័យការិយាល័យជំរឿននៃក្រសួងពាណិជ្ជកម្មសហរដ្ឋអាមេរិកបានបង្ហាញថាការនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារអាមេរិកដែលជាប្រទេសមហាអំណាចសេដ្ឋកិច្ចធំជាងគេលើពិភពលោកក្នុងរយៈពេល4ខែដំបូងឆ្នាំ2019នេះមានអត្រាកំណើន 19.2% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនទិន្នន័យដដែលនេះបានបង្ហាញថាប្រទេសកម្ពុជាបាននាំចេញទំនិញនានាទៅកាន់សហរដ្ឋអាមេរិកពីខែមករាដល់ខែមេសានេះមានតម្លៃទឹកប្រាក់ចំនួន $1,489 សហរដ្ឋអាមេរិកមានការកើនឡើង 19.2% ពីចំនួនទឹកប្រាក់$1,203អាមេរិកធៀបទៅរយៈពេលដូចគ្នាកាលពីឆ្នាំមុនចំណែកការនាំចេញរបស់សហរដ្ឋអាមេរិកត្រឡប់មកកម្ពុជាវិញក្នុងរយៈពេល4ខែដំបូងមានតម្លៃទឹកប្រាក់ប្រមាណ$167សហរដ្ឋអាមេរិកពោលគឺបានកើនឡើង 18.56% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនអាមេរិកគឺជាទីផ្សារធំបំផុតលំដាប់ទី2សម្រាប់កម្ពុជាបន្ទាប់ពីទីផ្សារសហគមន៍អឺរ៉ុបក្នុងនោះអាមេរិកបានស្រូបយករង្វង់ពី 25-30% នៃទំនិញសរុបដែលបាននាំចេញពីកម្ពុជាទំនិញដែលបាននាំចេញពីកម្ពុជាទៅកាន់ទីផ្សារអាមេរិកច្រើនលើលប់ជាផលិតផលវិធនភ័ណ្ឌកាត់ដេរនិងស្បែកជើងនិងកាបូបសម្រាប់ធ្វើដំណើរចំពោះមុខទំនិញសំខាន់ៗដែលកម្ពុជានាំចូលពីសហរដ្ឋអាមេរិកវិញមានដូចជាគ្រឿងអេឡិចត្រូនិកយានយន្តគ្រឿងចាក់ឱសថនិងបរិក្ខារពេទ្យជាដើមរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឯកឧត្តមប៉ាន់សុរស័ក្តិនៅក្នុងជំនួបជាមួយនឹងលោក Gaeiler មន្ត្រីការិយាល័យឧបការីតំណាងពាណិជ្ជកម្មអាមេរិកប្រចាំតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកកាលពីដើមខែមិថុនាបានលើកឡើងថារយៈពេលដែលកម្ពុជាទទួលបានកម្មវិធីអនុគ្រោះពន្ធ GSP របស់អាមេរិកធ្វើឲ្យទំហំនៃការនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារអាមេរិកមានការកើនឡើងជាលំដាប់ជាពិសេសលើផលិតផលកាបូបធ្វើដំណើរនឹងទំហំប្រមាណ $7,500សហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2018ហើយការអនុគ្រោះពន្ធនេះក៏បានទាក់ទាញវិនិយោគិនអាមេរិកក៏ដូចជាក្រុមផលិតកាបូបម៉ាកល្បីៗដូចជាម៉ាក Tommy ជាដើមឯកឧត្តមប៉ាន់សុរស័ក្តិក៏បានថ្លែងអំណរអគុណចំពោះសហរដ្ឋអាមេរិកដែលតែងតែផ្តល់ការអនុគ្រោះពន្ធដល់ការនាំចេញរបស់កម្ពុជានិងបានសង្កត់ធ្ងន់អំពីសារៈសំខាន់នៃការបន្តកិច្ចសន្ទនាជិតស្និទ្ធដើម្បីរឹតចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរលើវិស័យពាណិជ្ជកម្មបន្ថែមទៀតចំណែកលោក Eller បានឯកភាពចំពោះការរីកចម្រើននៃទំហំនាំចេញរបស់កម្ពុជាដែលបានលើកឡើងថាកម្ពុជាជាប្រទេសដែលទទួលបានផលធំទាំង8ពី GSP ហើយការរីកចម្រើននេះបានឆ្លុះបញ្ចាំងអំពីចំណុចវិជ្ជមានជាច្រើនក្នុងវិស័យកាត់ដេរស្បែកជើងនិងកាបូបនៅកម្ពុជា។